អញនោះផ្អើលភាគខាងត្បូងប្រទេសថៃក្រុមផ្ដាច់ទឹកដីបានបាញ់សម្លាប់មន្ត្រីល្បាតថៃខណៈដែលកំពុងចុះល្បាតនៅថ្ងៃទី1 ខែមិថុនាឆ្នាំ2026នេះមន្ត្រីវ័យក្មេងរបស់ថៃមួយរូបដែលមានឈ្មោះថាវុฒิភងឈុំឆាដែលជាមន្ត្រីល្បាតស្ម័គ្រចិត្តបានស្លាប់ដោយសាររបួសគ្រាប់កាំភ្លើងធ្ងន់ធ្ងរពេកហេតុការណ៍បាញ់ប្រហារនេះបានកើតឡើងនៅក្នុងកំឡុងពេលដែលមន្ត្រីវ័យក្មេងរូបនេះកំពុងចុះល្បាតនៅក្នុងភូមិឬពោក្នុងឃុំឌូសុងយ៉ូនៃស្រុកឆាណេខេត្តណារ៉ាធីវ៉ាត់កន្លងមកក៏មានករណីធ្វើឃាតអភិបាលក្រុងឆាណេនេះដែរគឺនៅថ្ងៃទី1 ខែមេសាឆ្នាំ2026ដោយគេសង្ស័យថាករណីទាំងពីរនេះគឺបង្កឡើងដោយក្រុមតែមួយខេត្តភាគខាងត្បូងថៃមួយចំនួនដូចជាខេត្តប៉ាតានីខេត្តយ៉ាឡាខេត្តណារ៉ាធីវ៉ាត់និងខេត្តសុងខ្លាជាដើមឡើយគឺជាទឹកដីរបស់ម៉ាឡេស៊ីប៉ុន្តែត្រូវបានថៃកាន់កាប់នៅក្នុងឆ្នាំ1909មានប្រជាជននៅតំបន់នោះជាច្រើនមិនព្រមទទួលស្គាល់ថាដីនោះជារបស់ថៃនោះទេហេតុដូចនេះបានជាតំបន់ភាគខាងត្បូងនៅតែមានភាពវឹកវរឥតឈប់ឈរដោយអំពើហិង្សាកើនឡើងជារៀងរាល់ថ្ងៃរហូតដល់មានការផ្ទុះអាវុធនិងបំផ្លាញទ្រព្យសម្បត្តិនិងឈានដល់ការសម្លាប់កងកម្លាំងរបស់ថៃជារឿយៗផងដែរពាក់ព័ន្ធទៅនឹងហេតុការណ៍ខាងលើខាងអាជ្ញាធរថៃកំពុងធ្វើការស៊ើបអង្កេតកំណត់មុខសញ្ញានិងតាមប្រមាញ់ជនបង្កសូមអរគុណសម្រាប់ការតាមដានទស្សនាសូមចុច like និង Subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗបន្ថែមទៀតសូមអរគុណ